ពាក្យកាព្យមានចំណងជើងថាបទរំលឹកសតិក្នុងឆ្នាំថ្មីបទពាក្យ9មានសេចក្តីដូចតទៅថាចូលឆ្នាំថ្មីនៃស្រុកខ្មែរថែបណ្ដាំតាមចំណាំផ្ដាំតគ្នាគ្រាកន្លងដូចយើងដឹងប្រឹងបន្តល្អមត់មងសូមប្អូនបងផងនានាភញីរលឹកចូលឆ្នាំថ្មីលៃអំពើធ្វើត្រឹមត្រូវដើរក្នុងផ្លូវទៅតាមចាស់ច្បាស់នឹងកើបស្លៀកពាក់ក្តីឆ្នៃតាមខ្មែរថែឲ្យជាប់ព្រោះជាត្រឹបជាប់តកូនស្ងួនតចៅចូលឆ្នាំខ្មែរកែចិត្តកាយឆ្ងាយចាក់បាបរឿងឆ្អេះឆ្អាបច្បាមបោះចោលដល់របំរឿងប៉ះពិលរៀលដល់គេជ្រេកែកុនកុំឲ្យសុនចន់ដំណើរដើរផ្លូវសត្វចូលឆ្នាំខ្មែរម៉ែនឹងឪត្រូវបំរើរលអំពើធ្វើឲ្យអស់ស្មោះចិត្តកាយរលចំណៃលៃលោកគិតប្រាត់ព្រៀងសាយគូចំណាយចាយលុយទិញចាញ់ជូនកើតចូលឆ្នាំខ្មែរណែនាំគ្នាករណិតជាសាសនិកនឹកឃើញសំត្រង់ទៅវត្តនាំភោជនទុនប្របីឆ្នៃមត់ចត់ហើយចែងចាត់កាត់តម្រង់អង្សាវៈចូលឆ្នាំថ្មីរៃលុយកាក់ឆាក់បាំងស្គូលហើយប្រមូលមូលកុសលដល់សម្ដានដែលមរណាជាយូយីការកាន់ថ្កានឲ្យលោកបានសោយនផលដល់សុខអើយចូលឆ្នាំខ្មែរខ្សែទាំងឡាយឆ្ងាយឬជិតបើមានចិត្តគិតសួស្ដីខៃវាឡើងសួរសុខទុក្ខមុខញញឹមក្លំញាតយើងកុំបំពើងឆ្មើងនឹងញាតឃ្លាតសម្បត្តិចូលឆ្នាំថ្មីក្តីមេត្តាការឲ្យមានចូលឲ្យទានខានតែបានកុំឲ្យអត់ដល់អ្នកឃ្លានមានអ្នកក្រអ្នកកំសត់ឲ្យចិត្តកត់ត្រាចំណាំចាំរឿងល្អឆ្នាំថ្មីណាកាលទាំងឡាយផាយជាល្អខ្មៅជាសក្រខ្លាយមានលានដុល្លារសូមសុខកាយឆ្ងាយចាក់រោគស្បែកភ្លឺថ្លាឯចិន្តាសាមមមួនជួនតែសុខពាក្យកាព្យនេះផងដែរគឺកូនាអាត្មាភាពជាអ្នកសរសេររៀបរៀងដោយខ្លួនឯងតាមទម្រង់បទពាក្យ9ក៏ប៉ុន្តែកូនាអាត្មាមិនបានដឹងថាការសរសេររៀបរៀងពាក្យកាព្យនេះវាត្រឹមត្រូវតាមក្បួនខ្នាតនៃការតែងកំណាព្យកាព្យខ្មែរឬក៏វាត្រឹមត្រូវតាមទម្រង់បទពាក្យ9នឹងទេដោយសារតែកូនាអាត្មាភាពមិនមែនជាអ្នកចេះដឹងជាអ្នកជំនាញផ្នែកខាងក្បួនខ្នាតការតែងកាព្យកំណាព្យខ្មែរជាដើមអញ្ចឹងការប្រើឃ្លាប្រើប្រយោគប្រើពាក្យពេចន៍ពាក្យជួនឬក៏អត្ថន័យនៃឃ្លានៃប្រយោគនៃពាក្យនីមួយនីមួយក្តីអាចនឹងខុសទាំងស្រុងនៃក្បួនខ្នាតនៃការតែងកំណាព្យកាព្យខ្មែរដូច្នេះប្រសិនបើ
អស់លោកអ្នកចេះដឹងអ្នកប្រាជ្ញផ្នែកខាងក្បួនខ្នាតនៃការតែងកំណាព្យកាព្យខ្មែរនឹងបានឮបានស្ដាប់ហើយដឹងតែខុសក៏សូមអធិស្ឋិអភ័យទោសដល់កណាអាត្មាភាពដោយក្តីមេត្តាអនុគ្រោះផងសូមអរគុណ។